ដាស់ហើយបងប្អូនចូលដល់គូរឹងគូឯងគីមូរ៉ាជាកៅសោជាកៅកំដៅនេះគឺគាត់សាប់មិនទេណោះអនុវត្តជីវជីវចាក់ខ្សែកវត្តលោកដាក់បិញស្ថាប័នរបស់ប្រទេសថៃដល់ PC ត្រុកបយអាយ៉ារាជាដមឺនអាយូនចាប់បន្សំទឹកគាត់គាត់ទិញសាន់ហើយមើលទៅមើលទៅចង់សំទឹកហើយសាប់មិនទេបើគាត់ចង់ក្រោយឈ្នះពុកណ້ອຍអ្នកមើលបណ្ដាថៃគឺស្គាល់ច្បាស់ណាស់កលាគោកៅកំដៅនេះចាក់ជួងក្រោយមួយបាត់តាមបាជើងស្ដាំពីបូរ៉ាមុនអង្គរបស់លីកៅស៊ីម៉ាលោកត្រូវស្ដាំកៅជួយបាជើងជួយញ៉ែមកកាប់ play របស់គេទៅលើបាជើងស្ដាំកៅស្ដាំអាយ៉ាពេញកណ្ដាលផ្ទះត្រាចាក់ជួងក្រោយជួយអត់ដឹងគូគុំបាត់បាត់ស្រីស្រានមិនចាក់ទៅលើមកជើងស្ដាំអត់យក1212ចេញមកកប្រេមកគេអូយមកជើងនេះទៅចូលខុសបេះហើយបាច់ស្អាតណាស់កន្លងគូនេះអត់បាច់ស្ដាំគូមកជើងស្ដាំទៀតហើយក៏ពោះកែងស្ដាំមួយពីសំមីដែរញ៉ាំមិនទៅស្រួលប្រមាណទេបូរ៉ាគូនេះមកជើងឆ្វេងបេះញ៉ាំមួយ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 មិនទៅជើងស្រីបណ្ដាទេអូមកជើងវិញអាយ៉ាមួយមួយមួយមិនអាចទៅជួបព្រេមណាទេពួកកលាគោគេបាច់ព្រេមជុំវិញជុំវិញស្ដាំមកជើងវិញដាក់ជុំដាក់ស្ដាំអូយកែងវិញអូមិនសាមីងដេតមកជើងស្ដាំអីយ៉ាទួយកៅតាមបាត់ឆ្វេងដាក់ចេញមើលមកជើងស្ដាំពីបូរ៉ាមួយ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 កៅស្ដាំលូកតាមដងវិញមកជើងឆ្វេងមកជើងឆ្វេងអត់មានទឹកមានមកមកជើងស្ដាំអីក៏អើយអើយដាក់មេតែចេញអត់ទាន់ទេមកជើងឆ្វេងអូYeah.
វៃតាមប្លង់តែទេនេះបច្ចុប្បន្នតាមចាក់ទឹកជើងចាក់ចោលមកទៅបាត់សំភិតទុកជាប់ហើយជួបាត់មួយវិញបច Thank you.
Thank you.